មនុស្សបងស្នេហ៍អូនប្រែចិត្តមនុស្សបងស្រឡាញ់ពិតអូនបោះបងចោលអូនីតាចាំតសាគាត់ព្រោះពេលនេះខ្ញុំគាត់ចាក់ដើមគ្រឿងទម្រង់មុនខ្ញុំបាច់និយាយច្របាច់មើលមុខគាត់អត់ព្រោះបាទគាត់បាទតួជាមុខដូចខ្មោចប្តី300ជាតិក៏ខ្ញុំសុំដូចចាត់ដែរចាខ្ញុំមើលទៅដូចជាសាច់ស៊ីនឹងមិនស៊ីឬសាច់ស៊ីឬសោះចាអញ្ចឹងខ្ញុំសុំដូចចាត់ថាជ្រៀងអត់ព្រោះពាក់មុនខ្ញុំមើលទៅការនិយាយរបស់គាត់គឺខ្ញុំថាគាត់ព្រោះតែដល់ពេលកែវិការបាត់អាហេសាច់ស៊ីលេឌីមិននេះគឺខ្ញុំគិតថាគាត់ជាងអត់ព្រោះត្រូវមិនបានចង់ដល់ចេញពីមីពេលត្រូវមិនបានចង់ដល់ចេញពីមីពេលដឹងថាគេមនុស្សដែលអូនស្គាល់មុនបងទោះយ៉ាងណាក៏ជ្រើសរើសយករូបបងអូនថាចង់ទាំងនងគេទៀតហើយមកអូនបងបងក៏ព្រមឲ្យអូនបងព្រមស្រឡាញ់ព្រមធ្វើថោកព្រោះត្រាណដែរមិនបីដែរខ្លាចជាងបាត់បងអូនឡើយទូយ៉ាងណាក៏ណយក៏ស្រឡាញ់អូរីរោអាយយ៉ាយមកវិញលឿនយ៉ាយចាំមុខដល់ខ្មោចប្តីដែរហេតុអីបានដូចណាហើយយ៉ាប់ហ៎យ៉ាយអីធ្វើចិត្តដល់ប្រែកមែនទៅដូចចេះធ្វើដកចេះហ្នឹងហើយខ្ញុំឃើញគេដកចេញខ្ញុំដកចេញដែរហ្នឹងហើយអូខេតោះឥឡូវអូនឈ្មោះអីអឺខ្ញុំឈ្មោះភីណេភីណេមានប្រកបការងារឬក៏មុខរបរគេដែរទីដេអឺជាអាជីវករហើយនឹងជាងតាហ្វែផ្សេងផ្សេងអូអ្នកចម្រៀងដែរបាទអញ្ចឹងសម្រាប់អ្នកចម្រៀងលក្ខសម្លេងលេខ2សម្លេងពីរួចពលចារណាសំស្ដាយផងណាI can see your boy, Cambodia!